បាទជាលក្ខណៈឱកាសនេះផងដែរខ្ញុំបាទតំណាងឲ្យបងប្អូនដែលមានពិការភាពផ្នែកនៃកាយសម្បទាសូមគោរពនឹងក្រុមអរគុណយ៉ាងជ្រាលជ្រៅជូនចំពោះលោកជំទាវអុកញ៉ាវ៉ាន់លុយព្រមទាំងអាដាមទាំងថៃដែលលោកបានជួយឧបត្ថម្ភទាំងសម្ភារៈនៅក្នុងថ្ងៃនេះសម្រាប់ឧបត្ថម្ភដល់បងប្អូនជនដែលមានពិការភាពសម្រាប់យកទៅទទួលទាននៅក្នុងការដោះស្រាយក្នុងវិបត្តិនៃ COVID-19 អញ្ចឹងគឺខ្ញុំបាទតំណាងឲ្យលោកជំទាវប្រធានកិត្តិយសអនុប្រធានកិត្តិយសនិងបងប្អូនដែលមានពិការភាពសូមគោរពជូនពរដល់លោកជំទាវព្រមទាំងអាយ៉ាដាមនិងក្រុមគូសាសូមទទួលបាននូវសុខភាពល្អកម្លាំងមាំមួនសូមសម្រេចនឹងជោគជ័យនៅគ្រប់ភារកិច្ចពិសេសគឺបោះវាជិះឆ្ងាយអំពីជំងឺ COVID-19 បាទដើម្បីបន្តនៅជួយដល់បងប្អូនដែលជន់ដែលមានពិការភាពនិងបងប្អូនប្រជាពលរដ្ឋដែលកំពុងតែជួបប្រទះនឹងការខ្វះខាតផងដែរបាទសាធុសាធុណាពួកកូនក៏ចឹងដែរលោកប្រសពក៏នឹងចម្រើនលឿនបាទបាទអំពិលអននៅតែបន្តធ្វើដោយភ្លៀងរលឹមរបស់លោកអុកញ៉ាទៀងថៃនិងលោកជំទាវវ៉ាន់លុយព្រមទាំងក្រុមគ្រួសារពិតជាគួរឲ្យគោរពខ្លាំងណាស់នៅទឹកចិត្តរបស់លោកពុកម៉ែបងប្អូនពិតជាបានស្គាល់រួចមកហើយលោកអុកញ៉ាទៀងថៃនិងលោកជំទាវវ៉ាន់លុយដែលជាសប្បុរសជនមួយរូបដែលតែងតែមានទឹកចិត្តសប្បុរសជួយទៅដល់អង្គភាពគ្រប់ស្ថាប័នមន្ទីរពេទ្យលោកគ្រូអ្នកគ្រូក្នុងកំឡុងពេលចាក់វ៉ាក់សាំងនិងព្យាបាលជំងឺ COVID-19 ជូនទៅដល់បងប្អូនប្រជាពលរដ្ឋក្នុងស្ថានភាពលំបាកខ្លាំងបំផុតហើយក៏ដូចជាជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែលមានជីវភាពក្រីក្រក្នុងការជួយឲ្យពួកគាត់បានធូរស្រាលបានមួយគ្រាជាពិសេសជាងនេះទៅទៀតនាព្រឹកថ្ងៃទី19ខែសីហាឆ្នាំ2021អុកញ៉ាទៀងថៃនិងលោកជំទាវវ៉ាន់លុយបានប្រគល់អំណោយមួយចំនួនធំគុណទៅដល់ទី1សមាគមសំនៀងជនពិការ2មន្ទីរបង្អែកខណ្ឌសែនសុខ3ក្រុមរបាំលោកគ្រូអៀងស៊ីថុលនិងក្នុងនោះផងដែរលោកអុកញ៉ាទៀងថៃនិងលោកជំទាវវ៉ាន់លុយបានជូនពរទៅដល់សមាគមសំនៀងជនពិការទាំងអស់និងលោកគ្រូពេទ្យអ្នកគ្រូពេទ្យទាំងអស់និងក្រុមរបាំរបស់លោកគ្រូអៀងស៊ីថុលសូមឲ្យមានសុខភាពល្អជាពិសេសសូមឲ្យជាផុតពីជំងឺ COVID-19 ដែលជាជំងឺដ៏កាចសាហាវសូមកុំភ្លេចការពារទាំងអស់គ្នា3កុំ3ការពារអំណោយដែលបានប្រគល់ជូនទៅដល់មជ្ឈមណ្ឌលជនពិការនិងមន្ទីរពេទ្យបង្អែកខណ្ឌសែនសុខនិងក្រុមរបាំលោកគ្រូអៀងស៊ីថុលមានដូចជាទឹកសុទ្ធនំបន្លែម៉ាស់អាកុលមីកំប៉ុងអង្ករនិងថវិកាចំនួន50ម៉ឺនរៀលរយៈកន្លងមកនេះយើងសង្កេតឃើញថាលោកអញ្ញាទៀងថៃនិងលោកជំទាវវ៉ាន់លុយដែលជាអគ្គនាយកក្រុមហ៊ុនទឹកបរិសុទ្ធអេរ៉ូតិកនៅតែបន្តជួយយ៉ាងសកម្មទៅដល់អង្គភាពគ្រប់ស្ថាប័នជាពិសេសលោកគ្រូពេទ្យអ្នកគ្រូពេទ្យក្នុងយុទ្ធនាការការចាក់វ៉ាក់សាំងជូនទៅដល់បងប្អូនប្រជាពលរដ្ឋមិនដែលលុះមួយថ្ងៃឡើយក្នុងក្រោយលោកអញ្ញាទៀងថៃនិងលោកជំទាវវ៉ាន់លុយសូមជូនពរទៅដល់ប្រជាជនទូទាំងប្រទេសឲ្យជៀសផុតពីជំងឺដ៏កាចសាហាវមួយនេះផងដែរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្តកម្ពុផលិតនិងចែកចាយអាហារបំពន់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិថាមរិចផ្លើសជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ទ្វេដងមូគូណាជំនួយខួរក្បាលបំបាត់ stress គេងលក់ស្ងប់ស្រួលល្អស្ពេរម៉ូសម្រាប់ស្ត្រីរាងរដូវអ្នកមានដុំគីឬដងបាទនឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរ